ខំធ្វើបានទេអំពើជាគុណទុកមុនបារាព្រោះរូបមន្តីកំចាំឈឺដាំដេកដួលស្រពាំងទៅរកកុសលប្រាក់ប៉ុន្មានសាច់នេះសម្ដាប់មកជួយខ្វាយខលធ្វើបានឲ្យខ្មៅហើយឲ្យទឹកខលមិនងាយតែដល់ដូចបំណងណាចិនជាបន្តិចរមែងចេះគិតនឹងធ្វើឲ្យហើយខ្លួនទីពុំខ្លួនកំពុងកេឡាក្រែងទេកតើខ្លួនខកខាត់បាននេះប្រាក់ពុទ្ធាតែខ្លួនខ្លងមានទាំងអបាដល់ពេលខ្លួនស្លាប់យកទៅមិនបានសំបីត្រកប្រាក៏មិនបានដែរបើសង្ឃឹមទេមុខនឹងប្រទេនេះពុទ្ធាតឲ្យត្រូវតែធ្វើខំទុកមកឯហើយទីសោចិត្រាយក្នុងអាត្មាទីវិជ្ជារលឹកឲ្យចិត្តចេះនឹងសមាធិបញ្ញាមានសន្តិបានត្រង់ចិត្តច្រាស់ខ្លាំងនិងបានសុខខាងពិតប្រកបដោយទានអនុមោទនាមហាកុសលអនុមោទនាសូមតាំងចិត្តរីករាយចាំខ្លាក្នុងការអំពីមហាកុសលទាំងអស់គ្នាទេណាសូមអញ្ជើញអនុមោទនាព្រះពុទ្ធដោយនឹងបរិស័ទ
Mình